ែរួមប្រតមានីដង្ហាងគ្រូនេទីប្រតលុយលុយធ្វើឲ្យមិនខ្លាចជាស្អំទីបញ្ចំយកកណ្ដាញុំមាត់មកឡាសុយប្ដូរថ្ងៃនេះតែថ្ងៃសៅរ៍ឡើងលកាដែលកោក្របបែកបបកាយអត់សោះហុយប្រាក់ធ្វើអ្នកដើរតាមគេធៀមដើមគ្នាឯងជាស្ដាច់ប្រែជាទុយលុយធ្វើអ្នកខ្លាចជាហង្សធ្វើអ្នកខ្លាចជាថងគេបងបងក្នុងសំរាមក្រដាស់មួយប្រភេទដែលហៅលុយប្រពៃសុយទៅក៏អូបលើកំណែថារហាមស្បែកខ្មៅពីធម្មជាតិឆ្លៀនទៅតាមលេអូខេគេអាចធ្វើបានចង់បានប្រមាណទៀតខ្លួនឯងចង់មកស្វាតតែព្រោះចង់ល្អដូចចាំរាល់ថ្ងៃញ៉ាំគ្រឿងកខ្វង់របស់ផ្លាស្ទិកជាតិគីមីដែលមិនធ្វើការចុចទូរស័ព្ទប្រាប់គេថាចង់បាក់បូគីមីចូលទីហ៊ានអាងមានអាងខ្សែអាងអើអាងម៉ែអាងចប់ដល់ពីប្រឡងមិនចប់ខ្ញុំកើអាគុយម៉ាក់ខ្ញុំបុកលុយនៅផ្ទះដេស៊ីមិនសិនម៉ានីរូបប្រតិមានីដងហាងគ្រូនេទីប្រតិលុយលុយជួយមិនខាច់សំទីបញ្ចំយកកណ្ដាខ្ញុំមាន់មកឡាសុយដល់ថ្ងៃនេះដល់ថ្ងៃសៅរ៍ឡើងលកាដែលបោកក្របបែកបបកាយអត់សោះហុយប្រាក់ធ្វើអ្នកដើរតាមគេធៀមដើមគ្នាជាស្ដេចប្រែជាផ្ទុយលុយទិញឲ្យវិញអ្នកចង់យកលុយចំណេញទិញកង់ស្គើផ្លូវវិជ្ជប្រែខ្លះជាផ្លូវត្រង់ព្រោះទៅលុយដែលចំណាយចាយបានតែចំណងចង់ដេកផ្ទះក្បឿនក្រំតង់ញ៉ាំបាយថ្លៃឬក៏ញ៉ាំបាយថងចង់ធ្វើតែកែឬមិនក៏ធ្វើសំណងពាក់សាក់ឬស្មាឬក៏ស្មាលេស៊ីម៉ងខំចាំរាប់ឆ្នាំនៅតែខ្ញុំគេរាប់ឆ្នាំខានៅតែជាសង្កេតចង់ជីកឡានទំនឹងមិនសិនបួនអង្គរៈក្បែរខ្លួនឡានឆេះមិនបាច់ទេដូចសម័យទៅថ្ងៃចាំងគូតនឹងកណិតឈួតឈួនបាច់ធ្វើការេសុខសំណាងតរយ៉ាកបកបកលោកឯណាលែងឆប់ត្រូវឡានជីនឹងគេព្រោះដាក់យាទេព្រោះក្ដាស់មិនសូវច្បាស់ធ្វើគិតទេប្រាដៃជាប់គប់យាជើងជាប់ទៀតយាខ្លួនជាប់ត្រង់លងងាច់ទឹករាក់អលុយនេះមួយយាព្រួយដល់ចាស់រួចចាយលុយពេងងាត់ចេះក្ដាស់ហោះពេញខ្យល់យានេះពេញដីយាស៊ីតាមស្រែកថាលុយវាលីសាំដូចទឹកហើយគូបញ្ចុកកាពះទេដើរពេលយកចូលទេថ្ងៃរះល្វីងដូចស្គរតែផែមដូចមរះបដូរហើយពណ៌ខ្មោចកើតព្រះនិយាយហៅកម្មហើយចាំក្នុងចិត្តចាំពីចាស់ចាំចាំយុទ្ធកិតខំប្រឹងធ្វើខំមើលខំសម្រិតព្រោះជីវិតនេះវាមានសាច់វាមានទឹកគេ wanna be rig rig wanna be shit shit fuck that shit that tweet they get they get yeah that got that good yeah fuck that shit that tweetរៀងប្រតិមានីរូបប្រតិមានីដងហាងគ្រូនេទីប្រតិលុយលុយធ្វើមិនខ្លាចជាស្អំទីបញ្ចំយកកណ្ដាញុំមាត់មកឡាសុយយេព្រោះថ្ងៃនេះថ្ងៃសៅរ៍ឡើងលកាដៃបោកគ្រប់បាយបបកាយអត់សោះហុយប្រាក់ធ្វើអ្នកដើរតាមគេធៀមដើមគ្នាឯងជ